សូមស្វាគមន៍មកកាន់ការសិក្សាមេរៀនព្រះអភិធម្មរបស់យើងជាបន្តប្រហែលថ្ងៃកន្លងមកយើងបានសិក្សាអំពីលោភៈមូលចិត្ត8ដួងខ្ញុំមកកណ្ដាអាត្មាគ្រាន់តែបញ្ជាក់លក្ខណៈខ្លះខ្លះរបស់ចិត្តឲ្យស្គាល់មិនទាន់បានបញ្ជាក់ច្រើននៅក្នុងរឿងចេតសិកទេហើយការចែកចិត្តដោយនៃផ្សេងផ្សេងអីហ្នឹងក៏មិនទាន់បាននិយាយដែរគឺចង់ឲ្យតែស្គាល់លក្ខណៈចិត្តនីមួយនីមួយសិនហើយថ្ងៃនេះយើងចូលទៅមេរៀនថ្មីគឺសិក្សាអំពីតោសមូលចិត្ត2ដួងតោសមូលចិត្ត2ដួងយើងហៅថាតោសៈហ្នឹងគឺតោសហ្នឹងឯងពាក្យដែលយើងនិយាយពាក្យថាតោសហ្នឹងណាគឺមកពីពាក្យថាតោសៈហ្នឹងឯងដូចព្រះអង្គសម្ដែងថាណដ្ឋិតោសៈសមោកលៈគ្មានកំហុសអ្វីស្មើនឹងតោសៈទេតើកាលណាខឹងក្រោធខ្លាំងបាត់ការឃុំក្រងខ្លួនឯងយើងនឹងធ្វើកំហុសផ្សេងៗរហូតដល់កាប់សម្លាប់អីចឹងទៅតោសៈមូលចិត្តណាចិត្តដែលមានតោសៈជាមូលឬក៏ជាឫសគល់ហៅថាតោសមូលចិត្តមាន2ដួងទី1គឺតោមនោសសហកតੰបដិខៈសម្បយុតតੰអសង្ខារិកੰដល់ពេលយើងសូត្រជាមេរៀនយើងអាចសូត្រទាំងវែងវែងតិចទៅដាក់ថាតោមនោសសហកតੰបដិខៈសម្បយុតតੰអសង្ខារិកੰដល់ដួងទី2តោមនោសសហកតੰបដិខៈសម្បយុតតੰសសង្ខារិកੰប្រាប់គន្លឹះអានបាលីតិចតិចពេលយើងសូត្រឲ្យវាត្រូវសំឡេងតោវេងមគ្គនេះខ្លីដល់ nes នេះនឹងវាសកត់លើសនេះមួយហើយដល់សជើងសនេះក៏ខ្លីសនេះក៏ខ្លីហៈនេះក៏ខ្លីគៈនេះក៏ខ្លីតੰនេះធ្ងន់តោមនោសសហកតੰនេះហើយបហើយនឹងដេហើយនឹងខៈនេះខ្លីៗទាំងអស់ដល់សំនេះសកត់សំបៈនេះខ្លីយុតនេះសកត់តੰនេះធ្ងន់សង្យោគរុនេះអនេះខ្លីសំនេះសកត់ស្រអាវែងរិខ្លីកាំងធ្ងន់តោមនោសសហកតੰបដិខៈសំបយុតតੰអសង្ខារិកੰហើយអ្នកដែលចេះអក្ខរវិធីនឹងគឺមិនបាច់រៀនសូត្រជាមួយគ្នាទេឲ្យតែមកសូត្រជាមួយគ្នាដឹងទីខរសកុលហុនឹងគឺសូត្រត្រូវគ្នាទាំងអស់ហើយយើងអត់ដឹងសូត្រជាតែសូត្រទៅជួនកាលនោះឮគេសូត្រតោមនាំងសង្សហកតੰជាចឹងណាវាមិនដឹងអាណាលវិញអាណាខ្លីដល់ពេលយើងដឹងគ្នាទៅសូត្របាច់រៀនវត្តជាមួយគ្នានេះទីផ្សេងគ្នាមិនក៏សូត្រត្រូវគ្នានេះឥឡូវយើងមើលចិត្តដែលប្រព្រឹត្តទៅមួយលើដោយតោមនោសវេទនាប្រកបដោយបដិខៈបដិខៈហ្នឹងគឺសេចក្តីថ្នាំងថ្នាក់ហើយมันមានការបបួលដឹកនាំទេខណៈដែលតើវាផ្ទុយគ្នាអំពីលោភមូលចិត្តលោភមូលចិត្តវាមានលក្ខណៈជាប់ត្រូវការទោះបីជារីករាយក្តីស្មើក្តីគឺមានលក្ខណៈត្រូវការអារម្មណ៍
មូលលក្ខណៈលោភៈហ្នឹងគឺអារម្មណៈគហណៈលក្ខណោគឺការកាន់យកនៅអារម្មណ៍អភិសង្កៈរសោគឺស្អិតជាប់ជាមួយនឹងអារម្មណ៍លះមិនដាច់ទេដល់តែតោមមនោះនេះតោសមូលចិត្តនេះអត់ត្រូវការអារម្មណ៍ហ្នឹងឯងទៅទៅហ្មងប៉ិនមិនមែនជាលក្ខណៈលះទេតែវាទៅទៅថ្នាំងថ្នាក់ទៅទៅចិត្តយើងហៅថាទៅចិត្តគណៈទៅចិត្តសំបីតែគណៈយើងកំពុងតែមើលមេរៀននេះអសរដូចតូចតូចពេកដូចទៅដល់ណាគណៈទៅមិនមែនកុសលទេណាគឺតោសមូលចិត្តទៅនឹងអារម្មណ៍មានន័យថាទៅនេះទៅនោះជារបស់មានជីវិតក្តីអត់ជីវិតក្តីមិនចាំបាច់តទៅកັບចាក់អីបានហៅតោសៈនេះគឺថាលក្ខណៈទៅសពគ្រប់នឹងនិយាយមកស្ដាប់មកដូចទៅទៅមិននិយាយដូចឆ្វេងដល់ហើយគាត់នេះណាទៅហើយលក្ខណៈទៅនឹងមិនមែនកុសលទេគឺអកុសលចិត្តនឹងវាពៀតដែរវាទៅហ่ะយើងមិនដែររៀនយើងជាថាយើងគ្រាន់បើទៅពេលយើងបានស្ដីឲ្យគេអញ្ចឹងយើងគិតថាគិតថាយើងគ្រាន់បើណាអញព្រោះអញត្រូវតែខ្លាំងអញ្ចឹងត្រូវតែស្ដីឲ្យគេអញ្ចឹងបាទណាធ្វើមិនធ្វើមិនធ្វើមួយអញបានហើយយើងមើលនៅអាគណៈអញផងអញគ្រាន់បើផងខឹងផងស្ដីឲ្យគេផងហ្នឹងវិលជាមួយនឹងលោភៈហើយនឹងតោសៈហ្នឹងអាកន្លែងថាអញគ្រាន់បើអាហ្នឹងលោភមូលចិត្តឯដល់តែវាទៅទ្រាំបានអានឹងតូសមូលចិត្តហ្នឹងគេណាវាសិតតែរឿងអកុសលទាំងអស់ហើយយើយល់ច្រឡំតែខ្លួនឯងគ្រាន់បាទហ្នឹងហើយចឹងបានថាខ្ញុំកណាអាត្មាចង់ឲ្យយល់ដឹងអំពីឫសគល់នៃចិត្តរបស់យើងគ្រប់គ្នានឹងរាល់ថ្ងៃហ្នឹងចិត្តខ្ពស់ខ្ពស់ទៅទៀតទៅដូចជាឈានដូចជាលោកុត្តរៈអីហ្នឹងក៏យើងរៀនដែរទុយត្បិតថាវាមិនមានប៉ុន្តែឲ្យដឹងឲ្យវាចេះតែចាញ់បោកគេថាបុគ្គលនោះវាអស្ចារ្យបុគ្គលនេះវាអញ្ចេះវាអញ្ចោះអីឲ្យដឹងថាតើចិត្តហ្នឹងវាធ្វើតួនាទីអីដែលធ្វើឲ្យបុគ្គលទៅជាអរិយបុគ្គលនោះយើងរៀនឲ្យដឹងត្រឹមប៉ុណ្ណឹងទៅប៉ុន្តែសំខាន់គឺអកុសលចិត្តក្នុងជីវិតប្រចាំថ្ងៃឬក៏កុសលចិត្តក្នុងជីវិតប្រចាំថ្ងៃហ្នឹងចង់ឲ្យចេះមែនតើឥឡូវតោមនោះសវេទនាសោយអារម្មណ៍ដោយទៅទៅទៅថ្នាំងថ្នាក់ហើយមានលក្ខណៈច្រើនណាស់ឲ្យទៅទៅឲ្យតែទៅតោមនោះស្ដាយអីហ្នឹងលក្ខណៈស្ដាយស្ដាយហ្នឹងប៉ុន្តែវាមានលក្ខណៈទៅទៅនឹងអាបាត់ហ្នឹងវាមិនមែនទៅនឹងរបស់ឯងរបស់ខ្លះវាបាត់ទៅយើងស្ដាយប៉ុន្តែគណៈស្ដាយហ្នឹងធ្វើឲ្យកើតតោមនោះបដិខៈមិនមែនបដិខៈនឹងរបស់បាត់ទេគឺបដិខៈនឹងការបាត់ហ្នឹងក៏តោសៈដែរវាកើតជាបច្ច័យគ្នាទៅវិញទៅមកគីអេសបើយើងមិនសិក្សាឲ្យស្គាល់លក្ខណៈរបស់វាទេយើងច្រឡំឧទាហរណ៍ថាទូរស័ព្ទមួយយើងបានមកយើងស្រឡាញ់ពេញចិត្តណាគណៈហ្នឹងលោភៈមូលចិត្តឃើញណាដល់ទៅពេលវាបាត់ទៅស្ដាយកើតតោមនោះដល់តោមនោះហ្នឹងមិនមែនលោភៈមូលចិត្តទេណាគឺតោសៈមូលចិត្តឃើញណាតោសៈមូលចិត្តប៉ុន្តែវាមានលោភៈមូលចិត្តហ្នឹងជាបច្ច័យខាងដើមដល់វាលត់ទៅជំរុញឲ្យតោសៈមូលចិត្តហ្នឹងកើតឡើងគឺជីវិតយើងនឹងភាកច្រើននៅជាមួយអកុសលចិត្តដែរហើយយើងមានដឹងណាដើរដេកឈោងអង្គុយរាល់ថ្ងៃនឹងស្មានខ្លួនឯងគ្រាន់បើយ៉ាងហើយបានព្រះអង្គថាសង្សារវដ្តនេះរទីបំផុតវាមិនងាយឃើញដោយសារអីដោយសារអារឿងអត់ដឹងហ្នឹងរឿងវាជាអកុសលហ្នឹងវាជាអកុសលហើយក្នុងជីវិតប្រចាំថ្ងៃប៉ុន្តែរឿងដែលធ្ងន់ជាងដឹងទៅទៀតនោះគឺច្រឡំយកអកុសលហ្នឹងមកធ្វើជារបស់ខ្លួនឬក៏ថាធ្វើខ្លួនឯងជាអ្នកគ្រាន់បើទៅហើយបើសិនជាវាកើតនៅក្នុងកម្មបតអីតោមនស្សៈសហកតាំងបដិខៈសម្បយុតាំងអសង្ខារិកាំងអីដូចជាគណៈយើងសម្លាប់សត្វតែយ៉ាងមិនបាច់អ្នកណា
បបួលអីទេក៏ទៅសម្លាប់ដោយខ្លួនឯងប្លន់គេអីចឹងទៅបំផ្លាញរបស់គេទៅលួចដុតស្រូវគេយើងមកថាលួចហ្នឹងមិនមែនសិតទៅលោភៈឯងលួចខ្លះដោយតោសៈដែរដូចជាលួចបំផ្លាញមិនលួចយកមកបានជារបស់ខ្លួនទេទៅលួចដុតបំផ្លាញរបស់គេហ្នឹងដោយតោសៈដែរអញ្ចឹងនៅក្នុងជីវិតរបស់យើងហ្នឹងឲ្យទៅយល់តពាកនេះទៅបានឲ្យរស់នៅក្នុងជីវិតយើងទៅគណៈឃើញគណៈធំក្លិនគណៈដឹងរស់ដឹងផុតថាពៈនេះទីហោះដូចយើងពិសាបាយអញ្ចឹងទៅដាក់ទៅប្រៃពេកទៅហ៎ទៅឃើញទេរៀងខ្ញាល់ក្នុងចិត្តនឹងរៀងខ្ញាល់មានលក្ខណៈកាចមានលក្ខណៈដូចអដែងពោះគេកាត់កតុយហើយអញ្ចឹងណាវាខ្ញាល់ឈឺមកអញ្ចឹងណាទៅកាន់វាមានខ្លះវាកើតឡើងដោយមិនចាំបាច់បបួលហើយដល់ដួងទី2នេះមិនមានអីចម្លែកវាទល់តែគេបបួលដួងទី2នេះឧទាហរណ៍ជាប្តីនឹងជាមួយប្រពន្ធនឹងដូចថាគាត់ទ្រាំបានប្រពន្ធល្អូច្រើនអីចឹងណាឧទាហរណ៍គាត់មិនជាទៅទាស់អីទេទ្រាំបានដល់ពេលមិត្តភក្តិគេថាងាប់អាប្រុសអីខំងាប់ខំក៏ទុយក្បិនបើអញទាត់ធ្លាក់ដីអស់នេះដល់គេបយុះចុះបយុះឡើងខឹងដែរបើគេមិនបយុះទេដូចជាមិនអីអញ្ចឹងឧទាហរណ៍អញ្ចឹងឧទាហរណ៍ច្រើននៅក្នុងជីវិតរបស់យើងឬក៏ថាដូចជានៅក្នុងការសម្លាប់សត្វអញ្ចឹងតាមធម្មតាយើងមិនហ៊ានទេប៉ុន្តែដល់គេជំរុញទៅក៏ធ្វើទៅទៅលួចដុតអីរបស់គេអីចឹងហ្នឹងនៅក្នុងការមកបត់ឬក៏រំរែកអីជាមួយគ្នាដោយម្នាក់លោភៈអញ្ចឹងទៅដល់ពេលគេចន់ជើងចន់ដៃល្មមអត់តាន់អីទេដូចថាមិនចង់វែងចង់តោះអីទេដល់គេថាដាក់ទៅដាក់ទៅដាក់មែនអាហ្នឹងគឺជាទោមនស្សសហគតិបដិគ្គសម្បយុត្តិសសង្ខារិកំហើយចេះតែគិតតែខ្លួនឯងគ្រាន់បើតាមពិតហ្នឹងបំរើគិលេសហ៎បំរើគិលេសខ្ញុំពញ្ជះគិលេសអាទៅវៃគេវៃឯងហ្នឹងយើងគិតថឹងយើងខ្លាំងណាស់ប៉ុន្តែពិតអត់ទេយើងបំរើគិលេសតាទីបំផុតទៅគិលេសហ្នឹងវាពូផ្សំទុកឲ្យយើងសល់តែសេចក្តីអាក្រក់ហ្នឹងវាអត់មានសល់យើងនៅតណាក្រៅពីសេចក្តីអាក្រក់ឯងខ្លាំងទៅជាឃាតករទៅខ្លាំងទៅជាចោរទៅខ្លាំងទៅជាមនុស្សអាក្រក់ទៅយើងមាននៅសល់អីទៀតសល់ធំសេចក្តីអាក្រក់តែប៉ុណ្្នឹងឯងវាពូផ្សំនៅសេចក្តីអាក្រក់ហ្នឹងអញ្ចឹងបានបដិខៈហ្នឹងវាคลายទៅជាបដិខេនុស័យណាបដិខៈហ្នឹងគឺគ្មានអីក្រៅពីតោសៈទេបដិខៈហ្នឹងគឺជាឈ្មោះនៃតោសៈហ្នឹងតែម្ដងសម្រាប់អ្នកដែលមិនជាអ្នកត្រួតត្រងអីមើលតែប៉ុណ្្នឹងបានមើលតែប៉ុណ្្នឹងហើយមើលនៅក្នុងជីវិតរបស់យើងមើលក្នុងជីវិតរបស់យើងពិនិត្យមើលណាវាមិនមែនអត់ចិត្តណារាល់ថ្ងៃហ្នឹងគណៈទៅនឹងអារម្មណ៍ទៅនឹងរឿងរ៉ាវដែលយើងដឹងណាគណៈទៅនឹងគឺសត្វបដិខៈហ្នឹងឯងវាខុសអំពីការនឿយណាយអាសង្វេគដូចថាយើងឃើញនឿយណាយកើតការសង្វេគកើតការនឿយណាយពិចារណាឃើញសង្ខារធោះអនុជាកុសលទេអានឹងកុំច្រឡំជាមួយអនុណាតែលក្ខណៈទៅដោយអត់បញ្ញាទៅទៅហើយក៏ខឹងទៅក៏ក្រោតទៅក៏មិនពេញចិត្តទៅកុំថាលើដល់ជីវិតសាមញ្ញអីសុខជីវិតពេលយើងថាធ្វើបុណ្យហ្នឹងណាឧទាហរណ៍គេមុនទៅទេសណាអាត្មានោះក៏ធ្លាប់ដែរទៅដល់ទេសលំនឹះមាត់លូឡាតាលូឡាទៅខ្នក់ចិត្តហ្នឹងឃើញទេថ្នាំងថ្នាក់ចិត្តគណៈនោះហ្នឹងតោសមូលចិត្តអង្គុយលើក្រេទេសហ្នឹងតោសមូលចិត្តហ្នឹងកើតឡើងអកុសលកើតឡើងហើយក៏ស្ដីគេទៅដោយគិតតែខ្លួនឯងគ្រាន់បើហ្នឹងមានអ្នកណាអញ្ចឹងដល់យើងតាមដានមើលអញ្ចឹងអត់មានទៅមើលនរណាឃើញអកុសលក្រៅពីមើលខ្លួនឯងទេបើយើងគ្រប់គ្នានាំគ្នាមើលខ្លួនឯង
វាលែងទៅគ្នាវាលែងឆ្លោះគ្នារាល់ថ្ងៃតាមវត្តតាមអារាមញាតិញោមហើយនៅជាពិសេសនៅបរទេសនឹងអាត្មាតាមដែលឮឮមករឿងធំជាងគេនៅវត្តហ្នឹងហើយតាមវត្តហ្នឹងហើយហើយរឿងតាមផ្ទះជួនកាលអស់ច្បើងឯងមកឆៅមកឆៅប្តីប្រពន្ធអីហ្នឹងឆ្លោះគ្នាពេលថ្ងៃត្រូវគ្នាវិញល្ងាចឡើងត្រូវគ្នាវិញជុំគ្នាកូនប្រពន្ធអីចឹងតើបើថាវត្តវិញឆ្លោះ3ឆ្នាំវិញមិនតាន់មកពីអីខ្វះការសង្កេតខ្លួនឯងគឺមើលតែគេណាគឺមើលតែគេអញ្ចឹងទៅមានអីរហូតដល់ព្រះអង្គសម្ដែងថាបុគ្គលពាលមានលក្ខណៈសម្លឹងទោសអ្នកដតីនេះជាកម្លាំងទៅទៀតអង្គុយថាសម្លឹងទោសគេនោះអានេះខុសចេះអានោះខុសអញ្ចឹងប៉ិនថារੂឲ្យជួយគេឲ្យឈប់ខុសហ្នឹងអត់ទេអត់មែនទៅជួយគេឲ្យបាត់ខុសហ្នឹងណាគឺដើម្បីទម្លាក់កំហុសឲ្យគេទៅហើយដើម្បីគិតតែខ្លួនឯងហ្នឹងវាក្រណបើសប្បុរសលោកមើលដែរដូចជាឧបជាអីប្រែថាអ្នកសម្លឹងមើលទោសសោះប៉ុន្តែការសម្លឹងរបស់លោកមិនមែនសម្លឹងដោយអកតេទេមិនសម្លឹងដោយតោសៈទេគឺសម្លឹងមើលសាសថាតសាអញនឹងធ្វើអីសមឬមិនសមកន្លែងណាសមក៏ទទួលយកទៅកន្លែងណាមិនសមក៏ហៅលោកមកអប់រំបន្តទៀតនឹងការសម្លឹងរបស់សប្បុរសគេសម្លឹងអញ្ចឹងប៉ុន្តែបឋុជជននឹងអង្គុយតែមើលអាណាធ្វើខុសអីសោចំអកទៅជន់ប្លិចទៅគេណាដូចអញ្ចឹងទៅវាមានបានកើតជាមិត្តអីវាបកើតទៅសត្រូវវិញហ្នឹងហើយហើយអារឿងរ៉ាវហ្នឹងបកើតទៅពីយើងហ្នឹងម្នាក់ម្នាក់បកើតទៅពីយើងហ្នឹងយើងឲ្យតែកំហុសគេហ្នឹងតែកំហុសខ្លួនឯងកុសលអកុសលកើតពេញតែចិត្តនេះយើងអត់ព្រមមើលទាំងអស់គ្នាអញ្ចឹងបានថាតោសមូលចិត្តនេះពិនិត្យមើលខណៈដែលទៅតែអត់បញ្ញាទេទៅហើយក៏ខឹងទៅល្មងល្មាំងទៅឃើញទេបន្តិចហើយជួនកាលយើងដឹងតែអាទោសធំធំទៅសម្លាប់គេអីចឹងអាហ្នឹងសឹងតែមិនបាច់រៀនក៏វាដឹងដែរថាអាហ្នឹងខឹងហើយកមួម៉ៅមុខក្រហមតែបតែហើយអាហ្នឹងប៉ិនអាបន្តិចហ្នឹងគណៈដេកមលក់ហ្នឹងឮគេសមុខហ្នឹងក៏ខឹងហ្នឹងបល់យកមុខឮអីឮឃើញទេឃើញអកុសលវាកើតតែរហូតទេហ្នឹងរាល់ថ្ងៃហ្នឹងអញ្ចឹងបើកើតដោយខ្លួនឯងក៏ហៅថាអសង្ខារិកៈទៅហើយបើកើតដោយគេបបួលឬគេញុះញង់គឺប្រយុសអានឹងក៏ជាសសង្ខារិកៈទៅសម្បូរណាក្នុងជីវិតរបស់យើងហ្នឹងរាល់ថ្ងៃហ្នឹងស្ទះចរាចរណ៍កណ្ដាលវាមិនតន់ហ្នឹងវាតឹងចិត្តអូយតឹងចិត្តឃើញតោសមូលចិត្តឯងណាហើយតរួយណាតអង្គុយធួយណាអញ្ចឹងបានថាក្នុងជីវិតហ្នឹងដែលមានប្រយោជន៍ឲ្យឃើញថាវាជាអកុសលហើយរស់នៅទៅជាមួយអកុសលហ្នឹងប៉ុន្តែយើងព្យាយាមដឹងថាអូអានេះតោសៈណាអូអានេះអកុសលជាធัวមិនល្អជាធัวក្រោតក្រៀតជាធัวថោកទាបដូចជាបងម្នាក់គាត់នៅអាមេរិកចឹងដំបូងឡើយគាត់អាសាទាស់គ្នាជាមួយប្រពន្ធគាត់ព្រោះធ្វើការមួយថ្ងៃហើយវាហត់ដល់ហត់ទៅវិញវាស្ទះចរាចរណ៍ទៀតចឹងវាមួម៉ៅវាកើតទៅជា depressedទៅដល់ផ្ទះប្រពន្ធអីនិយាយអីមិនសមរម្យអីទៀតទាស់គ្នាវាមួម៉ៅហើយដល់គាត់បានឌីសខ្ញុំកណាអាត្មាដែលញាតិញោមគាត់យកទៅចែកទៅឌីសមាន2ប្រភេទមានឌីសសំដែងតាមបុណ្យមានឌីសពង្រៀនហើយគាត់ដាក់ថាពេលបើកឡានលឿនអត់ស្ទះចរាចរណ៍គាត់ចាក់ឌីសសំដែងតាមបុណ្យសាមញ្ញធម្មតាជាស្ដាប់ទៅពីស្ទះចរាចរណ៍គាត់ចាក់មេរៀនស្ទះចរាចរណ៍គាត់មេរៀនបដាលតែអញ្ចឹងទៅវាបាត់អខឹងនឹងតណាបាត់ទៅគាត់អត់មានព្យាយាមដើម្បីឲ្យបាត់ខឹងផងគាត់ណបដូរវិធីគិតពុទ្ធបរិញ្ញាឲ្យយើងដូរវិធីគិតវិធីពិចារណាអញ្ចឹងហ្នឹង
យើងអត់មានអីទៅខ្ញុំទ្រាំថាមិនខឹងដែរតែវាទ្រាំមិនបានអត់ទេអនត្តាធម៌វាត្រូវកើតវាកើតដែរប៉ុន្តែយើងដូរវិធីគិតដូរវិធីគិតណាដែលមានប្រយោជន៍ព្រោះចិត្តយើងដឹងអារម្មណ៍ម្ដងបានតែមួយកើតម្ដងក៏បានតែមួយដួងដែរអញ្ចឹងបើយើងបដូរអារម្មណ៍គិតទៅវាធ្វើឲ្យធូរថយក្រោយក្រោយមកគាត់មកប្រាប់ថាក្រោយមកទៅដល់ផ្ទះក៏ដូចសាមញ្ញធម្មតាអស់កម្លាំងវានៅតែអស់កម្លាំងដដែលអញ្ចឹងប៉ុន្តែរឿងស្ទះចរាចរណ៍អីហ្នឹងมันបានមកធ្វើឲ្យចិត្តគាត់ហ្នឹងកាន់តែក្តៅក្រហាយទេហើយនៅក្នុងពាក្យកន្លឹះហ្នឹងមានតោបដិអអញ្ចឹងទៅវាយើងមិនថាវិញតោបដិស័កណាតោហ្នឹងតោមនោស័កសហកតាំងបដិហ្នឹងបដិខៈសម្បយុត្តាំងអហ្នឹងអសង្ខារិកាំងណាតោបដិអតោបដិស័កហើយនៅក្នុងចេតសិកសម្បយុត្តនឹងមានឌួងទី1មាន20ឌួងទី2មាន22ដោយសារថែមថេណមិត្តធាំងនេះខ្ញុំណាស់ថ្មប្រាប់តិចតិចអ្នកមិនតន់ស្គាល់ចេតសិកកុំតន់អាប្រួយអីប៉ុន្តែចង់បញ្ជាក់ថាមនុស្សខ្លះនឹងចង់សម្ដែងថាខ្លួនឯងក្រាន់បើនៅពេលដែលខឹងចេះខឹងនឹងគឺថាខ្លួនឯងក្រាន់បើបើមិនចេះខឹងទេខ្លួនឯងមិនក្រាន់បើទេប៉ុន្តែគណៈខឹងនេះកុំភ្លេចអ្នកអាខ្មៅអ្នកអាខ្មៅនេះមោហៈមោហៈនេះគឺហៅថាសព្វាកុសលយោគីចេតសិកគឺជាចេតសិកកើតគ្រប់អកុសលចិត្តទាំងអស់មោហៈក្នុងចិត្តណាក៏កើតមោហៈដែរមានមោហៈជាមូលរហូតគណៈខឹងក្រោតគណៈរញ៉េរញ៉ៃបទុះតោះហ្នឹងណាគណៈលំនងលំម៉ាំងគ្មានដឹងខ្យល់អីហ្នឹងគឺមោហៈនៅក្នុងហ្នឹងដែរហ្នឹងណាទោះបីកំហឹងហ្នឹងកើតដោយខ្លួនឯងក្តីដោយគេប្រយុទ្ធក្តីគឺមោហៈហ្នឹងនៅហ្នឹងនឹកឃើញកាលអាត្មាពីក្មេងលេងលេងរត់លេងនៅសាលាបើអាយុទុំ10ឆ្នាំអីហ្នឹងក៏មិនដឹងមិនចាំអាយុទេកាលនោះដល់ពេលឆ្លោះគ្នាទៅរវៃគ្នាដល់រវៃគ្នាបងបងធំធំហ្នឹងគាត់ថឹងប៉ុណ្ណឹងមិនវៃទៀតដូចចឹងគាត់គូក្បាលមកខាងម្នាក់គូរូបក្បាលអាត្មាហ្នឹងគូរង្វង់ឯប៉ុន្តែសន្និមត់ថាជាក្បាលរបស់អាត្មាអញ្ចឹងនៅក្បែរជើងម្នាក់ទៀតអីគូរង្វង់ក្បែរជើងអាត្មាហ្នឹងនៅថាជាក្បាលរបស់ម្នាក់ទៀតដល់ពេលអញ្ចឹងគេថាម៉េចឯងនៅចាំពាក្យថាឯងខ្លាំងជន់មើលឯងខ្លាំងជន់មើលឃើញទេបើជន់ដីហ្នឹងមានន័យថាជន់ក្បាលអញមានអីគាត់នោះជន់អាត្មាដាក់ប្រាវវាយគ្នាលង្ហើមុខពោគាត់ហ្នឹងហើយដឹងក្បាច់អីវាយទៅចំចំដល់អាត្មាចេះតែបោចសក់គេដាក់មកជាប់មុខរហូតផាំងផាំងផាំងដល់ជាងទៅដូចនឹងជុំវាយអញមិនជាតែត្រូវម៉េះវាយាដាក់យាដាក់អាត្មាយាដាក់ចឹងវិញមកផាំងទៅផាំងមកផាំងទៅផាំងមកនឹងក្បាច់អីមានអីដល់គ្រូចាប់ចេញទៅបានមកសទុះមើលមុខគ្នាស្រោចមើលមុខគ្នាស្រោចវាពោមកខាងម្នាក់វាហើមមកខាងម្នាក់ចាប់ពីនឹងមកក៏រាប់អានធ្វើមិត្តភក្តិឬទេសាហើមមុខរៀងខ្លួនហ្នឹងហើយគណៈអកុសលចិត្តកើតគឺតែងតែមានភាពល្ងងនៅក្នុងហ្នឹងនេះបានអាត្មាដាក់ពួរខ្មៅនឹងមោហៈហ្នឹងនៅក្នុងលោក6លិចិត្ត8ដួងតាំងពីដួងទី1ដល់ដួងទី8ហ្នឹងមានមោហៈរហូតនៅក្នុងហ្នឹងតោសមូលចិត្ត2ដួងហ្នឹងក៏មាននៅក្នុងហ្នឹងមោហមូលចិត្តហ្នឹងក៏នៅមាននៅក្នុងហ្នឹងល្ងងនៅក្នុងហ្នឹងអញ្ចឹងហើយបានជាអវិជ្ជាជាមេនៃសង្ខារធัวហ្នឹងណាវាមាននៅគ្រប់អកុសលចិត្តទាំងអស់ហ្នឹងហើយគណៈទៅគណៈកំណាញ់កំណាញ់ហ្នឹងអាកំណាញ់ហ្នឹងយើងច្រឡំថាជាលោភៈថាអត់ទេគណៈកំណាញ់ហ្នឹងគឺតោសមូលចិត្តដែរតោសមូលចិត្តមច្ឆរិយៈប៉ុន្តែវាមានលោភៈហ្នឹងជាហេតុមុនឧទាហរណ៍យើងស្រឡាញ់អីអាគណៈស្រឡាញ់ហ្នឹងលោភៈជាប់វាជាប់នឹងរបស់ហ្នឹង
ឯដល់ពេលគេមកសុំអត់ឲ្យវាទៅទៅក្នុងបុគ្គលហ្នឹងយើងអត់ឲ្យឯគណៈដែលមិនឲ្យហ្នឹងវាទៅទៅក្នុងការសុំហ្នឹងណាហើយបើមនុស្សដែលយើងស្រឡាញ់វិញมันទៅកំណាញ់អីយើងឲ្យភ្លាមឥឡូវមកពីស្រឡាញ់ហ្នឹងហើយចង់ទៅឲ្យហ្នឹងព្រោះចង់ឲ្យផ្គាប់ចិត្តគេជួនកាលឲ្យជៀនឲ្យអីគេហ្នឹងហើយដល់គណៈក្តៅកាហាយគណៈក្តៅកាហាយអន្ទះអន្ទែងក្នុងចិត្តហ្នឹងតបប្រមល់អីហ្នឹងគឺថាគណៈហ្នឹងក៏កុចៈហើយបើគណៈច្នែនគេច្នែនគេហ្នឹងក៏អ៊ីសែហ្នឹងកើតនៅក្នុងតោសមូលចិត្តហ្នឹងដែរច្នែនហ្នឹងវាមិនដែលច្នែននឹងរបស់ខ្លួនឯងទេច្នែនគេបានអីវាទៅដែររបស់ហ្នឹងវាសំតបានអញឬក៏ថាសំបានទៅរបស់ដែលមនុស្សអញ្ចឹងឲ្យបានវាស្រាប់តែអាកាសនោះអ្នកបានទៅវិញទៅក៏កើតការច្នែនដែរគណៈច្នែនហ្នឹងតោសមូលចិត្តដែរណាហើយគណៈពេលយើងខ្លាចខ្លាចខ្មោចអីហ្នឹងតោសមូលចិត្តដែរខ្លាចខ្មោចញោនិយាយញោយើងទៅទៅនឹងអារម្មណ៍ហ្នឹងឮតែខ្មោចមិនចូលចិត្តទេមកចេះនិយាយឲ្យច្រើនទៅប៉ុន្តែសរុបមកបើយើងយល់បើយើងយល់អំពីពាក្យនេះគឺថាបដិខ្យងទៅឲ្យតែទៅទៅដោយអត់ស្មារតីទៅដោយមិនមានសតិសម្បជញ្ញៈអាហ្នឹងគឺជាតោសមូលចិត្តភញអីហ្នឹងញាក់ប្រឺតព្រឺសបោខ្ញាក់អាគណៈហ្នឹងគឺតោសមូលចិត្តដែរវាអពាតផ្លូវចិត្តមិនជាសេចក្តីសុខផ្លូវចិត្តទេហើយរឿងច្រើនណាស់ក្នុងជីវិតយើងហ្នឹងទៅធ្វើការពេលដាំបាយពេលបើកកុំព្យូទ័រពេលទូរស័ព្ទដើរវាមិនស្រួលមិនដែរអីអីចឹងណាខ្វះទេអាទៅហ្នឹងអាលក្ខណៈទៅហ្នឹងចឹងប៉ុណ្្នឹងចុះសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹង